ដំបូងយើងអ៊ុតវាឲ្យសំប៉ែតសិនមកអ៊ុតគ្រប់ជីបទាំងអស់បន្ទាប់មកយើងចាប់ដើមយកចំណុចត្រង់គូតក្រោយច្អូខ្នងហ្នឹងយើងអ៊ុតបត់ញែកវាទៅខាងគឺយើងអ៊ុតចាប់ពីគូតខាងក្រោយហ្នឹងបត់ភ្នែកជីបហ្នឹងទៅខាងចេញទៅខាងទាំងអស់ចាប់មកយើងបកក្រោយមកយើងចាប់ពីច្អូខ្នងរបស់យើងហ្នឹងច្អូគូតហ្នឹងយើងបកមកខាងនេះម្ដងដល់មកយើងអ៊ុតឲ្យកន្លែងយើងឆែកហ្នឹងមកចុះពីខាងលើហ្នឹងមកយើងអ៊ុតកន្លែងហ្នឹងយើងអ៊ុតរៀបមកនេះកន្លែងយើងឆែកជើងក្រោមហ្នឹងយើងអ៊ុតវារៀបដែរមកដល់មកចំណុចនេះអានេះឆែកជើងក្រោមអានេះឆែកពីលើមក25ហ្នឹងហើយអាចចន្លោះកន្លែងហ្នឹងយើងដេរភ្ជាប់គ្នាហ្នឹងយើងអ៊ុតបត់វាមកតង់ទៀតដើម្បីយើងពាក់ទៅឃើញរៀបកុំឲ្យវាឃើញប៉ោងការអ៊ុតរបស់យើងរួចរាល់ហើយ